សួស្តីអ្នកនរគ្នាអូខេអញ្ចឹងវីដេអូនេះគឺយើងមកសិក្សាអំពីគណនីកុំព្យូទ័រតាមរយៈការកត់ត្រាទៅលើកម្មវិធី QuickBook អូខេអញ្ចឹងតើតងទៅនឹងកម្មវិធី QuickBook អ្នកទាំងអស់គ្នាអ្នកខ្លះប្រកាសជាគាត់បានធ្លាប់ស្គាល់ក៏ដូចជាធ្លាប់ដឹងចំពោះអ្នកខ្លះទៀតគាត់អត់ធ្លាប់ដឹងអត់ធ្លាប់ឮពីមុនមកថាកម្មវិធី QuickBook នេះគឺជាកម្មវិធីប្រភេទកម្មវិធីមិនដើម្បីការកត់ត្រាហ្នឹងគេកត់ត្រារបៀបម៉េចដើម្បីងាយស្រួលក្នុងការគ្រប់គ្រងអាជីវកម្មអញ្ចឹងនៅក្នុងមេរៀននេះគឺយើងលើកយកនៅកម្មវិធី QuickBook នេះដើម្បីមកសិក្សាក៏ដូចជាមកបង្រៀនទៅលើអ្នកទាំងអស់គ្នាអូខេអញ្ចឹងនៅក្នុងមេរៀននេះគឺខ្ញុំនឹងលើកយកនៅការកត់ត្រាប្រតិបត្តិការតាមរយៈក្រុមហ៊ុនពាណិជ្ជកម្មអញ្ចឹងអ្នកទាំងអស់គ្នាប្រកាសជាដឹងថាក្រុមហ៊ុនពាណិជ្ជកម្មគឺជាប្រភេទក្រុមហ៊ុនបែបម៉េចអញ្ចឹងក្រុមហ៊ុនពាណិជ្ជកម្មគឺជាប្រភេទក្រុមហ៊ុនមួយដែលយើងមានការដូចជាការទិញលក់ទំនិញអូខេវាមានប្រតិបត្តិការជាច្រើនទៀតនៅក្នុងហ្នឹងមានការទិញការលក់ការកម្មង់ការ order ក៏ដូចជាការសងលុយទទួលលុយគឺវាមានការកត់ត្រាតាមប្រភេទផ្ទាំងកត់ត្រាផ្សេងគ្នាអូខេអញ្ចឹងតកតងទៅនឹងប្រភេទផ្ទាំងកត់ត្រាគឺខ្ញុំនឹងបញ្យល់អ្នកទាំងអស់គ្នាមួយនៅក្នុងពេលដែលខ្ញុំធ្វើការកត់ត្រាដើម្បីងាយស្រួលអ្នកទាំងអស់គ្នាចងចាំអូខេតកតងទៅនឹងreport មានន័យថាទិន្នន័យពេលយើងកត់ត្រាវានឹងរត់ចូលដោយស្វ័យប្រវត្តិទៅលើ report ណាមួយឯងអញ្ចឹងអ្នកទាំងអស់គ្នាប្រកាសជាចង់ដឹងថាការកត់ត្រាទៅលើកម្មវិធី QuickBook នេះវាមានលក្ខណៈសារៈសំខាន់អ្វីខ្លះក៏ដូចជាអត្ថប្រយោជន៍នៅពេលដែលយើងប្រើប្រាស់ទៅលើកម្មវិធីនេះវាមានអត្ថប្រយោជន៍អ្វីខ្លះអាចដែលយើងយកទៅធ្វើការគ្រប់គ្រងពាណិជ្ជកម្មយើងបានឬអត់អញ្ចឹងខ្ញុំគិតថាអ្នកទាំងអស់គ្នាប្រហែលជាមានអ្នកខ្លះគាត់កំពុងតែប្រើប្រាស់ទៅលើកម្មវិធី QuickBook អ្នកខ្លះទៀតក៏គាត់អត់ធ្លាប់បានប្រើប្រាស់ប៉ុន្តែគាត់ចង់ដឹងថាកម្មវិធី QuickBook នេះគេប្រើប្រាស់បែបម៉េចគេកត់ត្រាបែបម៉េចឮថាងាយស្រួលនៅពេលយើងកត់ត្រាទៅតើនៅនេះវារត់ស្វ័យប្រវត្តិវាមាន debit credit វាមានចំណូលចំណាយអូខេអញ្ចឹងបើចង់ដឹងច្បាស់កុំភ្លេចតាមដានទស្សនានៅវីដេអូនេះក៏ដូចជាវីដេអូបន្តទៀតខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអូខេអញ្ចឹងមុននឹងចូលទៅដល់មេរៀនលម្អិតនៅក្នុងកម្មវិធី QuickBook គឺខ្ញុំបង្ហាញអំពីអត្ថប្រយោជន៍សំខាន់ខ្លះដល់អ្នកទាំងអស់គ្នាដើម្បីងាយស្រួលក្នុងការសិក្សាអូខេអញ្ចឹងនៅក្នុងមេរៀនគឺខ្ញុំបានសម្រាយលម្អិតមានន័យថាខ្ញុំបកស្រាយបានច្រើនហើយអញ្ចឹងខ្ញុំមិនចាំបាច់ធ្វើថាបញ្យល់ឲ្យក្បោះក្បាយដល់អ្នកទាំងអស់គ្នាទេគ្រាន់តែបញ្យល់អំពីសារៈសំខាន់ណាខ្លះដែលអ្នកទាំងអស់គ្នាចង់ដឹងថាយើងធ្វើការកត់ត្រានៅក្នុងកម្មវិធីហ្នឹងវាងាយស្រួលដល់ពេលដែលយើងយល់អំពី tool របស់វាខ្លះអូខេឥឡូវតាក់ទងទៅនឹង QuickBook Part 2តាក់ទងទៅនឹង QuickBook Part 2គឺក្រុមហ៊ុនពាណិជ្ជកម្មហ្នឹងអញ្ចឹង Part 1អ្នកទាំងអស់គ្នាបើបានមើលវីដេអូរបស់ខ្ញុំមុនខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នាហើយគឺ Part 1គឺជាការកត់ត្រាបែបលក្ខណៈក្រុមហ៊ុនសេវាកម្មអូខេមែនតើគឺតាក់ទងទៅនឹង QuickBook Part 2នេះគឺសារៈសំខាន់របស់វាគឺច្រើនទូទៅចង់និយាយថាវាសឹងតែថា78ទៅ90% ក្រុមហ៊ុនដែលត្រូវតម្រូវជាមួយនឹងកម្មវិធី QuickBook Part 2នេះវាមានលក្ខណៈបែងចែកជាសាខាក៏ដូចជាយើងមានក្រុមហ៊ុនយើងមានឧទាហរណ៍យើងម៉ាតយើងមានសាខានេះសាខានោះវាមាន 2-3 សាខាក៏យើងអាចធ្វើការគ្រប់គ្រងទិន្នន័យបាននៅក្នុងកម្មវិធី QuickBook ដែរប៉ុន្តែ QuickBook វាមានទំហំរបស់វាដែលយើងយកមកប្រើប្រាស់នេះគឺជា QuickBook ធម្មតាដែលយើង create យកមករៀនធម្មតាតែវាមានលក្ខណៈជា license របស់វានៅពេលដែលយើងមានអាជីវកម្មមួយដែលច្បាស់លាស់យើងអាចទិញ license ពីគេនឹងបរៀនបញ្យល់យើងបន្ថែមទៀតហើយគេនឹងធ្វើឲ្យយើងលម្អិតអូខេអញ្ចឹងដើម្បីកុំឲ្យខាតពេកយើងមកមើលទាំងអស់គ្នា QuickBook Part 2ទី1គោលបំណងចង់ឲ្យយើងនឹងសិក្សាយល់ដឹងពីខួបគណនេយ្យដោយស្វ័យប្រវត្តិមេតិកាបញ្យល់ពីប្រតិបត្តិការខ្លះអាករលើរំលាយបន្ថែមអញ្ចឹងអាករលើរំលាយបន្ថែមគឺវត្តវាមានវត្តអីគេខ្លះមានវត្ត in វត្ត out វត្ត CCF វត្ត payable វត្ត expand អញ្ចឹងខ្ញុំនឹងបញ្យល់អ្នកទាំងអស់គ្នាថាវត្តនីមួយៗហ្នឹងវាមាន
នៃវាមិនខ្លះអត្ថប្រយោជន៍របស់វាមិនខ្លះអូខេចូលដល់ចំណុចទី2គឺប្រព័ន្ធ stock កំណត់ត្រាតាក់ទងទៅនឹង stock កំណត់ត្រាគឺការគ្រប់គ្រងទៅលើកម្មវិធី QuickBooks ចំណុចសំខាន់ខ្ញុំសូមនិយាយចំណុចសំខាន់បន្តិចយើងអាចបែងចែកបានទី1វាមាន AR អ្នកទាំងអស់គ្នាស្គាល់ហើយគឺ account receivable គណនីជំពាក់អតិថិជនជំពាក់មាន AP ជំពាក់vendor មានន័យថាជំពាក់អ្នកគ្រប់គ្រងយើងវាមានញែកវាមាន AR AP PC តាក់ទងទៅនឹងខាងប្រឆេះខាងបញ្ចូល stock វាមានមួយទៀតគឺstock សំខាន់អ្នកកាន់ stock អញ្ចឹងវាអាចគ្រប់គ្រងទិន្នន័យ stock បានដោយស្វ័យប្រវត្តិអូខេប្រព័ន្ធ stock អចិន្ត្រៃយ៍តាក់ទងទៅនឹងលំហូរប្រតិបត្តិការលក់និងរបាយការណ៍វាមាន cash flow វាមាននិយាយទៅវាទៅតាម report របស់វាសំខាន់យើងត្រូវយល់ដឹងអំពី report នីមួយៗថា report មួយនេះវាមានន័យបែបម៉េច report មួយនេះវាមានន័យបែបម៉េចអូខេទី5គឺលំហូរប្រតិបត្តិការទិញនិងរបាយការណ៍ cash flow ទី6របាយការណ៍លទ្ធផលនិងរបាយការណ៍លទ្ធផលផ្សេងទៀតអូខេអញ្ចឹងអាហ្នឹងវាបង្ហាញនៅក្នុងប្រតិបត្តិការ report របស់យើងតាក់ទងទៅនឹង purchase តាក់ទងទៅនឹង sale វាមានរបាយការណ៍ balance sheet មាន income statement អូខេវត្តគណនី accounting cycle 3ភាពខុសគ្នារវាង accounting cycle និង accounting cycle computer អូខេវិធីសាស្ត្របង្កើតចំណុចសំខាន់ដែលយើងត្រូវរៀនទី1ដំបូងគេគឺរបៀបបង្កើតក្រុមហ៊ុនថ្មី create new company តាក់ទងទៅនឹងរបៀបបង្កើតក្រុមហ៊ុនថ្មីអ្នកទាំងអស់គ្នាធ្លាប់មើលមេរៀន part 2ចេះឲ្យតាក់ទងទៅនឹងមេរៀន part 2វាមានលក្ខណៈស្តៀងគ្នាមែនតើតាក់ទងទៅនឹងការបង្កើតក្រុមហ៊ុននេះនៅពេលដែលយើងធ្វើការកន្លែងណាមួយឧទាហរណ៍យើងដាក់ពាក្យទៅស្រាប់តែទៅសម្ភារទៅគេសួរថាយើងចេះ Facebook អត់យើងអត់ចាំបាច់បារម្ភថាយើងអត់ចេះបង្កើតក្រុមហ៊ុនទេសំខាន់យើងចេះកត់ត្រាប្រតិបត្តិការអញ្ចឹងនៅក្នុងក្រុមហ៊ុនរបស់គេមួយគេមាន QuickBooks system របស់គេលុះត្រាតែគេថាឲ្យយើងនឹងទៅបង្កើត system ឲ្យគេអញ្ចឹងវាពិបាកតិចត្រង់ថាបង្កើត system នេះវាមិនមែនងាយស្រួលដូចយើងរៀនទេយើងរៀនយើងគ្រាន់តែបង្កើតក្រុមហ៊ុនមួយអូខេយើងអាចកត់ត្រាបានតែបង្កើតជា system យើងអាចគេហៅថា user set up user វាយើងមិនអាចប្រើតែយើងម្នាក់ឯងមានប្រើ 3-4 នាក់ទៀតអញ្ចឹងគេមាន user របស់គេ 1 2 3 ទៀតអូខេអញ្ចឹងទី1គឺរបៀបបង្កើតក្រុមហ៊ុនទី2គឺរបៀប set up preference ទី3នោះគឺប្លង់គណនីរបៀបបង្កើតនៅប្លង់គណនីអ្នកទាំងអស់គ្នាស្គាល់ហើយ chart of account ទី4គឺរបៀបបង្កើតប្លង់គណនី set up chart of account តាក់ទងទៅនឹងអានេះគឺប្លង់គណនីអ្នកទាំងអស់គ្នាវាដូចតែគ្នាទេតែអានេះវារបៀប set up មានន័យថាយើងបង្កើតប្លង់គណនីអានេះយើងស្គាល់អំពី chart of account ទី5គឺបង្កើតតារាងលក្ខខណ្ឌមានន័យថា term list បង្កើតតារាងលក្ខខណ្ឌឧទាហរណ៍យើងធ្វើការpromotion មានន័យថាយើងធ្វើការយើងលក់អីវ៉ាន់ហ្នឹងយើងលក់រយៈពេល10ថ្ងៃយើងអតិថិជនជំពាក់ឧទាហរណ៍ថាយើងធ្វើការ promotion ជំពាក់បង់លុយភ្លាមយើង discount 5% ជំពាក់មួយសប្តាហ៍យើង discount ឲ្យ3% ជំពាក់2សប្តាហ៍យើង discount ឲ្យ 2% អញ្ចឹងយើងធ្វើតារាងលក្ខខណ្ឌទៅតាមហ្នឹងអូខេអញ្ចឹងទី6របៀបបង្កើតតារាងប្រភេទអតិថិជនអញ្ចឹងរបៀបនៃការបង្កើតតារាងអតិថិជនដែលត្រូវការទិញអីវ៉ាន់យើងអញ្ចឹងយើងបង្កើតបែបម៉េចដើម្បីងាយស្រួលក្នុងការគ្រប់គ្រងអូខេទី7របៀបបង្កើតអាករលើតម្លៃបន្ថែមតាក់ទងទៅនឹងវ៉ាត់តាក់ទងទៅនឹងរបៀបនៃការបង្កើតវ៉ាត់អូខេទី8គឺរបៀបបង្កើត class អូខេអញ្ចឹងតាក់ទងទៅនឹងរបៀបបង្កើត class គឺសម្រាប់បែងចែកតាមផ្នែកសាខាដូចខ្ញុំនិយាយអញ្ចឹងគឺការបែងចែកសាខាដូចយើងក្រុមហ៊ុនយើងមាន head office មួយប៉ុន្តែយើងមានសាខាផ្សេងមានតំបន់នេះផ្សេងគ្នា
ចឹងយើងអាចគ្រប់គ្រងទិន្នន័យទៅលើ QuickBook តែមួយបានប៉ុន្តែវាមានញែកសាខាមានចង់បានប្រមាណសាខាក៏បានដែរប៉ុន្តែដោយសារនៅក្នុងមេរៀន Part 2 នេះខ្ញុំអត់បង្ហាញតាក់ទងទៅនឹងការកត់ត្រាបែបញែកសាខាទេអញ្ចឹងនៅ Part ផ្សេងទៀតខ្ញុំធ្វើដូច Part 2ប៉ុន្តែវាមានបែងចែកសាខាវាមាន transfer តំណែងទៅសាខានេះគេទិញអីវ៉ាន់ពីសាខានោះគេសងលុយមកសាខានេះសាខានោះអញ្ចឹងយើងបែងចែកទៅតាមហ្នឹងមេរៀនបន្ទាប់ទៀតអូខេអញ្ចឹងមេរៀន Part 2 យើងដឹងតែមួយសិនគឺយើងបង្កើតតែមួយសាខាសិនអូខេរបៀបបង្កើតឈ្មោះអ្នកផ្គត់ផ្គង់ vendor អូខេរបៀបបង្កើតគណនី stock ទំនិញ inventory part របៀបបង្កើតឈ្មោះអតិថិជន customer list ឈ្មោះអតិថិជនដូចជាយើងមានហើយមិញជាប់គ្នាអានេះរបៀបបង្កើតតារាងប្រភេទអតិថិជនតារាងប្រភេទអតិថិជននិងឈ្មោះអតិថិជនផ្សេងគ្នាអូខេអញ្ចឹងតាក់ទងទៅនឹងឈ្មោះអតិថិជននេះដូចយើងដូចខ្ញុំនិយាយបញ្យល់អ្នកទាំងអស់គ្នាមុនហើយនៅពេលដែលគេមកទិញអីវ៉ាន់យើងអញ្ចឹងវាមានអតិថិជន A អតិថិជន B អញ្ចឹងអតិថិជន A B ហ្នឹងមាន sale របស់យើងផ្សេងទៀតវាមាន sale rep របស់យើងឧទាហរណ៍អតិថិជន A sale ណាអ្នកលក់ sale B អ្នកលក់អញ្ចឹងយើងយក rep របស់ sale B អញ្ចឹងរបៀបនៃការបង្កើតលក្ខខណ្ឌនៃអតិថិជនគឺវាមានលក្ខខណ្ឌបែបហ្នឹងលក្ខណៈបែបហ្នឹងដើម្បីងាយស្រួលយើងគ្រប់គ្រងក្រុមហ៊ុនខ្លះគាត់គណនីគាត់អ្នកកាន់ AR ទាំងអស់គាត់អ្នក clear ជាមួយនឹងអតិថិជនទាំងអស់ AR ឧទាហរណ៍ថាក្រុមហ៊ុន ABC គាត់ធ្វើការលក់តំណែងទៅអតិថិជនដូចជា100នាក់អញ្ចឹង100នាក់AR អ្នកកាន់ទាំងអស់100នាក់ហ្នឹងអញ្ចឹងគាត់អត់ចាំបាច់ប្រើ sale ឲ្យទៅ clear លុយ sale មានទួនាទីមួយគឺលក់ចេញហ្មងអញ្ចឹង AR អ្នកគ្រប់គ្រងទិន្នន័យការជាពាក់ប៉ុន្តែក្រុមហ៊ុនខ្លះគាត់មាន sale ដល់ទៅ10 20នាក់គាត់លក់24ខេត្តក្រុងអញ្ចឹងសួរថា AR គាត់អាចគ្រប់គ្រងបានអត់គាត់គ្រប់គ្រងបានប៉ុន្តែ AR តលេខប្រើ AR រាងច្រើនតិច AR វាមានបែងចែកទៀតបានយើងអាចគ្រប់គ្រងបានមិនមែនអតិថិជន24ខេត្តក្រុងមិនមែនតែ100នាក់ទេអាចដល់400-500ដល់1000នាក់អញ្ចឹងយើងអត់អាចទៅមើល AR បានទាំងអស់ទេអញ្ចឹងគឺ sale ជាអ្នកកាន់គ្រប់គ្រង AR ខ្លួនឯងគាត់អ្នកទារលុយមានសិទ្ធិទារលុយអតិថិជនខ្លួនឯងអញ្ចឹង AR គឺគាត់កាន់ទៅលើ sale អញ្ចឹងយើងត្រូវមាន sale rep មួយដើម្បីងាយស្រួលក្នុងការគ្រប់គ្រងទិន្នន័យឧទាហរណ៍ rep ឈ្មោះ sale A គាត់មានអតិថិជនមួយនាក់100នាក់អញ្ចឹង AR របស់គាត់មិនមែន$50,000អញ្ចឹង$50,000យើង rep យកទៅ sale A មកយើងមើលអតិថិជនហ្នឹងទៅយើងត្រូវការអតិថិជនមួយនេះឡែកថ្ងៃអញ្ចឹងយើងទារលុយងាយស្រួលក្នុងការទារលុយវាងាយស្រួលអញ្ចឹងតាក់ទងទៅនឹងកម្មវិធី QuickBook ឲ្យតែយើងយល់ដឹងអំពីការកត់ត្រាក៏ដូចជារបៀបនៃការធ្វើប៉ុន្តែអ្នកទាំងអស់គ្នាទៅប្រុងប្រយ័ត្ននៅក្នុងការកត់ត្រាអ្នកទាំងអស់គ្នាអាចធ្វើប្រហែលបានទេតាក់ទងទៅនឹងការកត់ត្រាវាអាចនឹងខុសទៅលើទឹកលុយឬក៏ខុសទៅលើលេខ invoice គឺវាទៅហើយយើងពិបាកក្នុងការកែយើងកែងាយស្រួលប៉ុន្តែយើងពិបាករកឯកសារមកកែឧទាហរណ៍យើងវាយខុសទឹកលុយទៅយើងទៅមើល invoice នេះខុសតែទឹកលុយតែ invoice ត្រូវអត់អីតែខុសទាំងទឹកលុយខុសទាំង invoice វល់បណ្ដោយអូខេ